គេទៀតឲ្យទៀតគេទៀតម៉ែទេពេលឡើងឡាម៉ែចឹងគេទៅទៀតម៉ែហើយតែម៉ែព្រមតែគេអត់គាត់វាកម៉ាមកគាត់ថាអើគេទៀតមកយកខ្សែចោះគាត់ឲ្យយកខ្សែចោះវិញចឹងហ្នឹងដាក់ទៅហើយបើថាគេមកប្រមូលដាក់ខ្សែចោះគ្រប់មកហើយចងសក់វាទៅហើយបើឆាច់បើថាចងគាត់អាហ្នឹងចាំខឹងបើថាចងមិនជាប់ទេកុំខឹងពាក្យចាស់ហើយចឹងគាត់និយាយតាមពាក្យចាស់មកគាត់នៅទៅត្រូវអញ្ចឹងខ្ញុំចាប់ដើមដឹងថាអូថ្ងៃខ្ញុំកន្លែងជាតិតើគាត់លើផងថ្ងៃខ្ញុំខ្ញុំថាមែនទេប៉ុន្តែគាត់ទទួលគាត់ថាខ្ញុំគង់នឹងខ្លាប់ទេគាត់ថ្ងៃណាមួយតែបើបានកូនការពារអីតាមមកទាំងអាមក៏គាត់ទទួលដែរទោះបីមិនបានការពារមកទេអញ្ចឹងម៉ែតោវិញថាកូនឯងការពារមកទាំងអាមក៏ការពារទៅនេះហើយម៉ែដែលធ្វើឲ្យខ្ញុំឬតែដឹងថាអ្នកដែលចង់មកចាប់ចង់មកបាញ់សម្លាប់ខ្ញុំគឺពួកគេខ្ញុំតែជាខ្សោយទីពីព្រោះទោះបីជាខ្ញុំមិនត្រូវបានគេបាញ់សម្លាប់ខ្ញុំគង់តែស្លាប់ទេតែអ្នកឯងមកយកដីយើងមកទាំងអាមអ្នកឯងយកដីខ្មែរមិនបានទេនៅពេលជីវិតខ្ញុំកំពុងរស់នៅមូលហេតុនឹងឯងតែធ្វើឲ្យខ្ញុំស្ទុះទៅមុខយ៉ាងលឿនប៉ុន្តែតើការពារជាតិយ៉ាងម៉េចបានប្រើកម្លាំងមកមើលជាមួយគ្នាប្រើកម្លាំងឯងយួនបច្ចុប្បន្នមានប្រជាជន106លានចង់វាយយកចង់វាយយកទឹកដីពីយួនវិញហ៎គេមាន106លានគេប្រឡេកតែ50លានមកក៏ជន់យើងក៏ពុតដែរមករួចឲ្យមើលខ្ញុំស្បាស់ហ្នឹងមកអត់ដល់តែដាក់ចេញមើលស្បាស់ទេនៅមើលមើលនេះមែនទេចង់មករត់100គីឡូជាមួយគ្នា100គីឡូម៉ែត្ររួចរួចទៀតរួចចង់មកស្បាំងស្បាំងក៏ទៅដែរទៅទៀតទៅទៀតអត់ស្បាក់ភ្នែកស្បាបាទកាប់បកគេ100លានមើលហ្នឹងបថៃដែរបថៃឈ្នះនេះមកតើយើង6 10លានហ្នឹងហត់តើតើតើសំលោះទោះថាឈ្នះនេះអត់នេះគេ100លានណាគេ100លានយើងគេ100លានណាបានមកគេ100ទៀតហ៎អញ្ចឹងនិយាយពីឈ្នះចិត្តទេអូឈ្នះចិត្តទេខ្ញុំនិយាយរឿងឈ្នះការពារទឹកដីពេលទឹកដីឈ្នះចិត្តមួយចិត្តមួយការពារទឹកដីបាទអញ្ចឹងសំលោះខ្ញុំអត់យល់អត់ជួងកន្លែងហ្នឹងទេខ្ញុំសួរតែឆ្នះហើយយើងការពារទឹកដីយើងបានមិនមែនឆ្នះគាត់ឆ្នះចិត្តទេអាឆ្នះចិត្តគេយកដីអស់ហើយបានទៀតយើងឆ្នះចិត្តហើយយើងការពារទឹកដីណាបានទៀតចាំមកផ្លែតអត់តន់អស់ទេឪអត់តន់អស់ទេឪយួន100លានទីទៅមកខាងត្បូងយើងនេះយួន100លានមកខាងត្បូងយើងតែសៀមវិញវិញសៀមពេលវាយយកប្រសាទតាមន់ប្រសាទតាកបីពេលវាយយកប្រសាទតាហៀដល់រឿងវាយយកប្រសាទតាហៀនេះមែនទេពីខែមុនជនជាតិសៀមនៅជាប់ខេត្តកោះកុងនៅរាយងវាបានបាតកម្មឲ្យកងទ័ពសៀមវាយយកកោះកុងវិញវាថាខេត្តកោះកុងជាខេត្តវាប្រជាជនសៀមបច្ចុប្បន្នមានប្រហែលជា80លានហ៎អានេះ106លានអានេះ80លានបើគេវាមកវាវាយយើងក្នុងពេលតែមួយយើងឲ្យមានខ្លួនតែមួយឯងមកដៃមកខាងទៅវាយជាមួយយួនដៃមកខាងវាយជាមួយសៀមស្ញាក់ទេអ្នកទៀតបាញ់ទៀតអើអ្នកទៀតហូរទៀតទៅខាងណាយកទៅតែជិះទៅអើយចិននេះគឺ1000 1.4000លៀននេះគ្រាន់តែកតុយ6 400លៀននេះណាគ្រាន់តែកតុយវា400លៀន1400លៀនឥឡូវនេះចិនកំពុងតែមកធ្វើកិច្ចការងារនៅស្រុកខ្មែរដឹងរឿងកើតហើយមែនទេរួមជាមួយនឹងរឿងទីព្រែកភូណនយើងផងរួមជាមួយនឹងកោះកុងកំពង់សោមកំពតបន្ទាយមានជ័យឥដោមានជ័យគឺមកប៉ែកនោះគឺចិនប៉ាវដាច់ហើយឥឡូវនឹងពេលទី1
យួនផងទៀមផងចិនផងហើយបែកតែគេភ័យបែកភៀកបោះចាញ់ទៀតរហូតខ្លាំងមែនចាញ់ខ្លាំងចាញ់ពេលដែលចិនចូលមកអាមេរិកកាំងអត់នៅស្ងៀមអាមេរិកកាំងថាបើចិនឯងចូលអញត្រូវតែវាយឯងឥឡូវអាមេរិកកាំងកំពុងតែធ្វើការងារជាមួយយួនហើយអាមេរិកកាំងចាប់ដៃជាមួយយួនគឺពន្យឺនការពង្រឹងកងទ័ពជើងទឹករបស់យួនដើម្បីច្បាំងជាមួយចិនអាមេរិកកាំងកំពុងតែចាប់ដៃគូធ្វើសមយុទ្ធយោធានៅឯសមុទ្រខាងត្បូងជាមួយហ្វីលីពីនជប៉ុនអូស្ត្រាលីអាមេរិករួមគ្នាចាប់បើពួកនោះទាំងអាមេរិកទាំងជប៉ុនទាំងចិនទាំងអីមកធ្វើទៅវិញនៅលើសក់ខ្មែរទៀតចាប់បានខ្មែរហ៎គេគឺប្រាប់ឯថាថាមើលធនធានមើលនេះគេចង់បានតែយើងទេចង់បានយើងចឹងតោះអើឥឡូវជួយទៀតយួនក៏មកសៀមក៏មកចិនក៏មកអាមេរិកក៏មកជប៉ុនក៏មកប៉ុន្តែគេមានមកមានមកអែយើងទេមកច្បាំងគ្នានៅលើទឹកដីយើងហើយគេថាមកជួយយើងសម័យលន់ឡងអាមេរិកផ្ដល់ជំនួយមកគ្រាន់តែទម្លាក់គ្រាប់បែកអស់2លានតោន2លានតោនយួនសូវៀតចិនផ្ដល់ជំនួយមីន12លានតោនមីនកាប់ពេញដីខ្មែរឡង់ខ្លះខ្មឹកតែដើរកន្លែងណាក៏មានដែរគឺមានយួនមានចិននិងមីនសូវៀតបើគេផ្ដល់ជំនួយទៀតទម្លាក់គ្រាប់បែក2លានតោនទៀតលោកកពុកតើក្បាលយើងតោនឹងគ្រាប់មានក្របផ្លោងរបស់អាមេរិកាំង2លានតោនទៀតបានទេមើលទៅក្បាលនរណាខ្លាំងអស់ម៉ាក់ហ្នឹងហេក្បាលយើងក្បាលខ្ញុំគឺវាយហើយក៏បែកទេឃើញទេក្រាស់ណាក្បាលរបស់វាវាយទៅក៏ពុះទេអត់ទេទៅនិយាយជុំបានបែកហ្នឹងមិនផោហ្នឹងទៅបានទេបាទអញ្ចឹងក្បាលទូលគ្រាប់ដាច់ត្រឹមកឯជើងជន់មីនដាច់ត្រឹមចង្កេះតើខ្មែរនៅណាបែកចាំពីទៀតបានមិនបានហ្នឹងឥឡូវមើលនរណាគេកាន់ធ្វើសង្គ្រាមទៀតសុំឲ្យថាឥឡូវមកបងអូនទាំងអស់ក៏ត្រូវធ្វើសង្គ្រាមដែរមែនទេព្រះហើយមើលទៅទឹកចិត្តទឹកចិត្តការពារទឹកដីមានហើយតែខ្ញុំប្រាប់យុទ្ធសាស្ត្រវិញឥឡូវស្ដាប់យុទ្ធសាស្ត្រទាំងអស់គ្នាមាតុភូមិដ៏តូចដែលគេកំពុងដណ្ដើមនេះណាលោកអើអ្នកម្ដាយមើលទាំងអស់គ្នាមិញហ្នឹងគេមកឈុតសតែគ្រាប់ផ្លោគ្រាប់ស្មីងគ្រាប់បែករុនយន្តហោះកន្ទុំរួយមកទាំងអស់ឥឡូវឯកសារនេះស្ដៅយើងចង់ទូលក៏បានយើងចង់អោបដើមទ្រូងក៏បានយើងចង់កាន់ដើរក៏បានហើយទូលក្បាលអត់ដាច់ក្បាលទេកាន់ដៃអត់ដាច់អីទេអោបនឹងទ្រូងក៏អត់ដាច់ទ្រូងដែរហើយជួយជាតិបានទៀតដាក់បំភ្លែតទៅណាស្រាប់ហើយចាំទូលមើលពីចម្ងាយទោះបីមើលមនុស្សអីមិនយល់ឃើញអាតនេះអាតអីគេអាតអីទៅអាតអីនេះនេះនេះអានេះញ៉ាញ់ញ៉ាញ់នេះអាតអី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 ម៉ែមើលអាតអីគេនេះអាតអីចឹងទៅហើយវិញបានវិញបានហ្នឹងចឹងហ៎អត់ឃើញវិញបានហ្នឹងចឹងហ៎ឃើញថាសោះចឹងហ៎អត់ហើយចឹងហ៎ឃើញវិញបានចឹងហ៎គេមកសំដងណាអត់ហើយអត់ចឹងអាចមើលយើងថាហ្នឹងចិត្តហ្នឹងអាតខ្មែរអាតថៃអាតអង់គ្លេសឬក៏អាតបារាំងឬក៏អាតចឹងមើលទៅបាត់ដល់ខៃនេះអាតចឹងហ៎បាទអរចឹងហើយទៅបងបាទហើយនេះ
ឆ្មាអត់ទេរ៉ែអូអត់តែជើងក្រាំអាយ៉ាងក្រាំចាំមកផ្លេសអ្វីខ្ញុំចង់បញ្ជាក់នេះគឺជាសញ្ញាតំណាងប្រទេសចិនឥឡូវយកចិនមកមកឲ្យមានយើងឲ្យមានយើងហើយនឹងយកចិនឲ្យមកអនុវត្តតាមហត្ថលេខារបស់គាត់មួយណាយើងខ្មែរមានសវត្ថិភាពជាងតើយកអាវុធមកឬក៏យកការព្រមព្រៀងការព្រមព្រៀងនៅក្រោមចិនគឺសហរដ្ឋអាមេរិកនៅក្រោមអាមេរិកមានឥណ្ឌានេះសញ្ញាតគ្នានៅក្រោមឥណ្ឌាមានជប៉ុនមានមកជប៉ុនទៀតចេញពីជប៉ុនមកមានអណាបាទអរគុណណាស់លោកពូមេក្រូនោះអត់មានប្រើទេខ្វែងនៅទៅពេកនេះមានបារាំងទៀតនេះមានបារាំងណាមានបារាំងហើយមានអីទៀតគឺមានចក្រភពអង់គ្លេសមើលមើលមហាអំណាចចក្រភពអង់គ្លេសចេញពីអង់គ្លេសមកមានកាណាដាទៀតឯណាកាណាដាចង់ពួនឯងកាណាដាហើយមានសហភាពសូវៀតសហភាពសូវៀតរុស្ស៊ីកំពុងបាយឲ្យកែនៅលើហើយមានយួននេះនេះសញ្ញាមានយួនខ្លួនឯងមានអាណាទៀតមានសង្ហបុរីមានថៃប្រទេសថៃនេះចឹងតាំងយួនយួននៅខាងក្រោមថៃនៅខាងលើហើយនឹងសហភាពសូវៀតនឹងកដាលហើយបន្ទាប់មកមានអគ្គលេខាធិការអង្គការសហភាពជាតិតំណាង193ប្រទេសលើពិភពលោកមកទៀតសភៅមួយនេះគឺប្រទេស193ប្រទេសលើពិភពលោកមកជួយខ្មែរសញ្ញាហើយគេសញ្ញាហើយតោះឥឡូវមិញអើខ្លាំងណាស់ថាមកបងៗទាំងអស់បងតទៅដែរប៉ុន្តែប្រើកម្លាំងតស៊ូជាមួយគេហើយនៅប្រើច្បាស់តស៊ូជាមួយគេមួយថ្ងៃមានឱកាសឈ្នះជាងហើយយកស្បាឈ្នះជាងអញ្ចឹងឲ្យជាអ្នកសមាជិកណាគ្រប់ទោះបីជាមានកម្លាំងធ្វើសង្គ្រាមគាត់ទៅដែរគេទៅទៅទៅស្បាប់ពយោអញ្ចឹងបានន័យថាមានឱកាសធ្វើសង្គ្រាមទៅទៀតទៅទៅទៀតច្បាស់នោះទៅ84ហ្នឹងទៅ84ទេទៅក្មេងទេយកតាមសួង130ហ្នឹងអញ្ចឹងបាទតោះឥឡូវសរុបមកវិញអ្វីដែលខ្ញុំចង់ប្រាប់ថាពេលដែលខ្ញុំអោបប្រាក់នេះវាមានប្រយោជន៍5យ៉ាង1ខ្ញុំសូមបញ្ជាក់ពេលដែលខ្ញុំអោបច្បាប់នេះគឺមានប្រយោជន៍5យ៉ាងទី1ខ្ញុំបានដឹងគុណដឹងគុណកតញ្ញូកតញោចញ្ញោស្រអ៊ូកតញ្ញូគឺចេះនឹកគុណដល់អ្នកទាំងអស់គ្នាព្រោះអសរនេះនេះជាអសរខ្មែរហើយអសរនេះកើតចេញពីញើសចេញពីទឹកភ្នែកដែលអ្នកទាំងអស់នេះឆ្លងកាត់មុន91ឆ្លងកាត់របបលន់ណល់គេទម្លាក់គ្រាប់បែកគឺតែពីរត់75 79គឺសម័យ3ឆ្នាំ8ខែ20ខែគេធ្វើជារុនកម្មគឺតែ2រងកម្មតែហើយស្លាប់75 79 79 84ក5គេចាប់ទាហានគេធ្វើសង្គ្រាមសម្លាប់គ្នាយើងគឺតែពីរត់គឺញើសនិងទឹកភ្នែករបស់អ្នកទាំងអស់គ្នាគឺបានបង្ហូរទៅសរសេរជាអសរតែអសរនេះមិនមែនកើតត្រឹមតែញើសទឹកភ្នែកទេឆ្អឹងរបស់ខ្មែរគោជាភ្នំខ្មែរក្រោមពេលអាមេរិកកាំងចូលដល់ស្រុកខ្មែរខ្មែរក្រោមឡើងមកដល់ខ្មែរកណ្ដាលច្បាំងជាមួយនឹងយួនថាដេញវៀតកុងខ្មែរក្រោមយកមកស្លាប់ទឹកដីខ្មែរនេះច្រើនណាស់រាប់លានអ្នកឮសូរតែខ្មែរកណ្ដាលត្រូវបានយួនលេបហើយខ្មែរក្រោមខ្លួនឯងដែលខ្មែរក្រោមកំពុងតែដំណាក
ក៏សុកចិត្តបញ្ជូនកូននៅសល់មកខ្វាក់ក្នុងផ្ទះហើយក៏បញ្ជូនមកឲ្យមកជួយខ្មែរកដាលបើបាត់ខ្មែរកដាលខ្មែរក្រមនឹងរលាយអញ្ចឹងដូនតាខ្មែរក្រមទីឆ្នាំ69 70បញ្ជូនខ្មែរក្រមមកចូលដល់ខ្មែរកដាលដើម្បីស្បាំងការពារខ្មែរកដាលថាដេញវាកោតែចាញ់មកគេខ្មែរក្រមអត់បានមកស្បាំងដេញវាកោទេគឺគេបញ្ជូនយុវជនខ្មែរក្រមមកដល់ខ្មែរកដាលអាយួនខាងក្រុងរុញយួនទៀវគីអាយួនខាងបងនេះយួនតរៃនោះបាញ់ខ្មែរក្រមដែលមានកម្លាំងឲ្យមកនៅខ្មែរកដាលពេលដែលដេញមកអាណាមនុស្សមកបាញ់ចោលចាប់ដាក់គុកហិងបាញ់ចោលអ្នកណាមកដល់ខ្មែរកដាលនេះគឺយួនខាងជើងសម្រាប់ចោលព្រះខ្មែរក្រមដូចជាអង្គរ30គេដាក់ចូលក្នុងត្បាល់គេគាត់ណែបង្វិលគឺខ្លាយទៅជាមតាអស់លីខ្មែរកដាលដូចពួកយើងឬសូថាដេញវាកងម្នាក់ម្នាក់ចូលហើយកូនអើយចូលទៅជាមួយនឹងលុនណុលចូលជាមួយលុនណុលគឺតែពីធ្វើសង់សង្គ្រាមខ្លាហានប៉ប៉ុនអើក៏ដោយប៉ុន្តែចាញ់មកគេនិយាយទេអាធ្វើសង្គ្រាមចាញ់មកគេពីព្រោះយើងឯគេអើទៅចូលជាមួយនឹងលុនណុលបាញ់មួយណាគឺស្បាំងជាមួយនឹងខ្មែរក្រោមដែលឡើងមកអញ្ចឹងខ្មែរសម្រាប់ខ្មែរពីប្រទេសហើយចង់អ្នករត់ចូលប្រៃម៉ាគីអ្នកចូលប្រៃម៉ាគីសុទ្ធតែខ្មែរដែលស្រឡាញ់ព្រះអង្គទេនោះអញ្ចឹងខ្មែរដែលរត់ចូលជាមួយនឹងប្រៃម៉ាគីនៅព្រះអង្គទេនោះខ្មែរខ្មែរចောက်ខ្មែរដែលចូលជាមួយលុនណុនដើម្បីជួយសង្គ្រាមប្រឆាំងនឹងពួកវៀតកុងខ្មែរទេអញ្ចឹងខ្មែរប្រៃម៉ាគីស្បាំងជាមួយនឹងខ្មែរលុនណុនណាស់ណាខ្លះបើនៅសល់ខ្មែរជាមួយលុនណុនគឺមានយួននៅខាងខាងហោគឺយួនទៀវគីយួនសេរីយួនខាងបូឯពួកប្រៃម៉ាគីគឺយួននៅខាងខាងខាងដែរនៅសល់ទៅវិញយួនបងហើយឃើញទេទៅវិញយួនបងហើយអាមកបញ្ឆាំងគ្នាខ្មែរប្រៃម៉ាគីក៏ខ្មែរខ្មែរលុនណុនក៏ខ្មែរតែសម្រាប់គ្នានៅសល់ប្រហែលទុកឲ្យយួនទុកឲ្យចិនទុកឲ្យសូវៀតជាអ្នកបងហើយនៅ75ណា75 79ខ្មែរក្រហមក្រហមចិនពលពតអ៊ីរ៉ង់រីឌីសំផានគឺខ្មែរក្រហមក្រហមចិននិងខ្មែរក្រហមក្រហមយួនគឺខ្មែរប្រមាថប្រមងយួនរៀបចំខ្មែរប្រមាថប្រមងនិងខ្មែរសដើម្បីក្រោមស្ដាប់អំណាចរបស់គេក្នុងការគ្រប់គ្រងខ្មែរកដាលទាំងមូលទីបំផុតយួនបង្កើតក5ឲ្យយើងទៀតឲ្យយើងចូលក5ក5ប្រមូលនរណាគេទៅធ្វើធានមិនប្រមូលយួនមកធ្វើធានទេគេចាប់តែម៉ែឪចុងទេគេចាប់តែបងប្រុសខ្ញុំទេចាប់អ្នកទាំងអស់គ្នាហ្នឹងឯងហើយខ្ញុំកាលឆ្នាំ8384ខ្ញុំទៅអាយុ2 3ឆ្នាំនោះតែគេជួបឲ្យគេចាប់ខ្ញុំនឹងចាប់ទៅធ្វើស្អីទៅធ្វើទងរៀមមិនកើតប៉ុន្តែចាប់តែអ្នកនរគ្នាចង់ចាប់ក5តើក5នឹងទាញមកពីណាខ្មែរហើយចង់ពួកខ្មែរក្រហមពលពលនេះទាញសម្ហនបើគេគាត់កេនទាត់តើក៏កេនពីណាមកខ្មែរចិត្ត989នរណាគេស្លាប់ដូច្នេះឪទោះបីជាមានអាការធ្វើសង្គ្រាមក៏មិនគួរធ្វើសង្គ្រាមដែរព្រោះយើងចាញ់មកគេគ្រប់ចំនួនឈប់ធ្វើសង្គ្រាមនេះជាហេតុផលទី1ថាមកពីឆ្អឹងរបស់អ្នកទាំងអស់នេះគោជាភ្នំបើគ្មានចង់គោជាភ្នំមុន96ទេអត់កើតឯកសារនេះទេនេះជាហេតុផលទី1ដែលខ្ញុំកាន់ទៅនឹងអោបនឹងព្រោះទោះបីជាកំពុងឈរអញ្ចឹងគេមកដល់គេបាញ់ពីទីពីងយ៉ាងម៉ាំងស្រោក៏ខ្ញុំងាប់ជាមួយនឹងកិច្ចព្រមព្រៀងប៉ារីសពីព្រោះវាជាញើសឈាមឆ្អឹងនឹងទឹកភ្នែករបស់អ្នកទាំងអស់គ្នាបានបង្ហូរតាមបីពួកខ្ញុំអញ្ចឹងគឺកាត់តញូខ្ញុំមានចិត្តកាត់តញូចំពោះអើអើសบายចិត្តទេខ្ញុំមានចិត្តកាត់តញូចំពោះអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាសบายចិត្តអត់ដោយសារតែម៉ែអើខ្ញុំសบายចិត្តទើបខ្ញុំរត់តែខំប្រឹងយកវាយកខ្សែទោះបីជាគេចង់សម្លាប់ក៏នៅតែធ្វើពីព្រោះអ្នកអាចសម្លាប់កាយខ្ញុំបានតែអ្នកមិនអាចសម្លាប់ចិត្តកាត់តញូរបស់ខ្ញុំចំពោះម៉ែអើខ្លួនឯងបានទេ
ចិត្តកតញ្ញូចំពោះខ្មែរក្រមបានទេចិត្តកតញ្ញូជាមួយនឹងខ្មែរមុន96ចាំងមន្ត្រីចាំងយោធាចាំងកងទ័ពចាំងពលរដ្ឋធម្មតាដែលគេធ្វើទរណកម្មអស់មកប្រទេសមិនមែនធ្វើទរណកម្មទៅក្នុងទ័ពយើងទេខ្មែរដែលរត់ទៅភៀសខ្លួននៅប្រទេសថៃនោះគេដឹកទាំងឡានទាំងឡានយកទៅចាក់ចោលនៅពុយតាឌីយកទៅសម្ដាប់ចោលណាខ្មែរខ្លះលឺសូរហោគេយកទៅប្រទេសទី3ហើយឡើងឡានគេគ្រប់គេយកទៅចាក់ចោលនៅទូរោះទូរភ្នំហ្នឹងតែធ្វើបាបយើងដល់ប្រទេសទី2ហើយពេលដែលថ្ងៃទៅនៅប្រទេសទី3គេតាមសម្ដាប់ដល់ប្រទេសទី3ទៀតប្រទេសទី3បានល្មិចប្រទេសបារាំងគេឲ្យគាត់មានសិទ្ធិចូលកោនហើយក៏គេតាមសម្ដាប់ដល់នោះដែរដូច្នេះអសរនេះជាអសរកើតចេញពីញើសឈាមទឹកភ្នែករបស់អ្នកទាំងអស់គ្នារឿងអីពួកខ្ញុំក្មេងៗតែបោះចោលនេះហេតុផលទី1ហេតុផលទី2មិនកតញ្ញូនៅក្នុងឯកសារនោះមានកតវេទីកតវោសេតោសីកតវេទីពេលដែលពួកខ្ញុំកាន់តែនិយាយឯកសារនេះនឹងកើតបានឯកសារមួយទៀតឯណាឡើងរកផងនោះនេះពួកខ្ញុំថាថាមួយទេតើណាបាត់ហើយនៅក្នុងឡានយកសោគាត់តែឯកសារនេះកើតព្រាមកើតរដ្ឋធម្មនុញ្ញ93ព្រាមកាលដែលយើងមានរដ្ឋធម្មនុញ្ញឆ្នាំ82គឺកើតក5យើងមានរដ្ឋធម្មនុញ្ញឆ្នាំ76យើងកើត3ឆ្នាំ8ខែ20ថ្ងៃអរគុណគួយចង់និយាយចម្លែងចេះឯកសារនេះគឺជាឯកសារបង្កើតរដ្ឋធម្មនុញ្ញខ្មែរបច្ចុប្បន្នបង្កើតដែលយើងមានរដ្ឋធម្មនុញ្ញ82គឺកើតក5ស្លាប់ទេខ្មែរស្លាប់ឆ្នាំ76យើងមានរដ្ឋធម្មនុញ្ញដែរអត់អីទេខ្ញុំអត់តាមមីក្រូចាំបងប្អូននិយាយចាំនិយាយមីក្រូចុះយើងមានរដ្ឋធម្មនុញ្ញ76កើតអី3ឆ្នាំ8ខែ20ថ្ងៃខ្មែរស្លាប់ដូចកោស្លាប់ទៀតឆ្នាំ72យើងមានរដ្ឋធម្មនុញ្ញខ្មែរលន់នល់ខ្មែរស្លាប់ទេស្លាប់ទៀតតាំងពីកើតរដ្ឋធម្មនុញ្ញ93មកឃើញគេសម្លាប់យើងទាំងនឹងភ្នែកនឹងវិជាទៀតទេឡើងមានហើយប៉ុន្តែមានការរំលោភសិទ្ធិមនុស្សជនជនហោតាមប្រភេទរឿងហ្នឹងទុកអាការរំលោភសិទ្ធិទុកសិនប៉ុន្តែយ៉ាងហោចណាស់តាំងពីយើងមានរដ្ឋធម្មនុញ្ញនេះមកយើងលែងមានកងទ័ពបរទេសមកធ្វើសង្គ្រាមសម្លាប់យើងហើយមែនទេនេះយ៉ាងហោចបានន័យថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាឯកសារជាឆ្អឹងគុណធម៌តែដូនតាដែលលោកឪពុកអ្នកម្ដាយជាអ្នកបង្កើតវាពួកខ្ញុំនេះគឺជាអ្នកទទួលផលហ្នឹងនេះបើគិតទៅអ្នកទាំងអស់នេះជាអ្នកដាំស្នោតគ្មានបានហូបផ្លែស្នោតទេណាពួកខ្ញុំឯនេះកើតមកគឺបេះតែផ្លែស្នោតតែអត់ដឹងណាដាំឥឡូវនេះខ្ញុំដាំផ្សាយនេះដើម្បីដឹងថានេះអ្នកដាំអង្គុយឲ្យជាងូអ្នកទាំងអស់នេះជាអ្នកដាំតែឆ្អឹងដែលបានស្លាប់បូជាគោជាភ្នំនោះក៏បានចូលរួមដាំដែរអញ្ចឹងឆ្អឹងទៅផលជាអ្នកដាំអញ្ចឹងមួយណាកិច្ចព្រមព្រៀងប៉ារីសនេះគឺបានបង្កើតរដ្ឋធម្មនុញ្ញហើយបើគ្មានកិច្ចព្រមព្រៀងប៉ារីសមានអង្គការសង្គមស៊ីវិលទេអត់មានទេបើគ្មានកិច្ចព្រមព្រៀងប៉ារីសតើស្ថានទូតអាមេរិកនេះខ្ញុំសួរតែក្នុងចិត្តបាន70 75លន់ដល់នៅក្រៅអាមេរិកឲ្យទូតយួនទូតចិនចូលស្រុកខ្មែរបានអត់អត់ទេដេញទឹកឲ្យគឺដេញចោលទាំងអស់ចុះ75 79មានតែទូតយួនទូតចិនទូតសូវៀតឲ្យអាមេរិកទៅអត់ដេញអាមេរិកចោលវិញចុះ79 89ក5ឲ្យយួននិងសូវៀតរៀនភាសាយួនរៀនភាសារុស្ស៊ីឲ្យអាមេរិកចូលអត់ឲ្យចិនចូលអត់បិញទាំងអស់ទុកតែយួនហើយសូវៀតហើយឆេកូស្លូវ៉ាគីនិងសម្ព័ន្ធមិត្តរបស់សហភាពសូវៀតបាសូវៀតតែប៉ុណ្ណោះតាំងពីមានឯកសារនេះមកអាមេរិកនៅស្រុកខ្មែរមានទេ
ចិនទៅស្រុកឯមែនទេរុស្ស៊ីមែនទេយួនមែនទេឯកសារនេះជាឯកសារតែមួយគត់បង្កើតមិត្តពីមុនយើងមានមិត្តតែបង្កើតសក្រឹងអោបអាមេរិកបាយយួនអោបយួនបាយអាមេរិកអោបចិនបាយយួនអោបយួនបាយចិន7989ខ្មែរអោបយួនសូវៀតបាយណាបាយសៀមវៃអាមេរិកវៃចិន7989ម៉ៃក5គឺអោបប្រសើរតែយួនសូវៀតទេណាតែអាណាខុសពីយួនសូវៀតឯងចាញ់អស់ចិនក៏ដេញអាមេរិកក៏ដេញសៀមក៏ដេញដេញអស់តែឯកសារនេះគឺអោបប្រសើរបោទៅអស់ឯកសារនេះជាឯកសារបង្កើតមុខនេះជាហេតុផលទី3ដែលពួកខ្ញុំអោបតាំងថ្ងៃហេតុផលទី1គឺកតញ្ញូដងគុណអ្នកទាំងអស់គ្នាហេតុផលទី2គឺពួកវាបង្កើតបានច្បាប់ល្អល្អបើគ្មានកិច្ចព្រមព្រៀងប៉ារីសគ្មានរដ្ឋធម្មនុញ្ញនេះទេហេតុផលទី3គឺឯកសារនេះឯកសារបង្កើតមិត្តអត់បង្កើតសັດត្រូវឧទាហរណ៍ឲ្យចិនមកកសាំងប្រេជីហ្វូណនប្រេជីហ្វូណនជីស្វិនទីម៉ានទីម៉ានហ៎ប៉ះទៀវហ៎ពេទ្យហ៊ីងពេទ្យហ៊ីងពេទ្យហ៊ីងស្វិនទី50ហ្នឹងណាពូ53បាទពេទ្យបែរខ្ញុំ45ហ្នឹងហើយអត់ចង់មកខ្ញុំអត់បានចាក់អារម្មណ៍ពេទ្យហ៊ីងទេបាទពេលនេះជិះទៀងហ៎នេះជិះទៀងនេះ59 55 55 53 53 52 52 52នេះបើកសាងប្រតិភូណននឹងយកកិច្ចព្រមព្រៀងប៉ារីសទៅប៉ាយួនគ្មានដែរអីវាយខ្មែរទេពេលព្រោះយួនចុះហត្ថលេខាកោនៅកោះតុងព្រលានហោះនៅសៀមរាបនៅពោធិ៍សាត់នៅកំពង់ឆ្នាំងបើយកកិច្ចព្រមព្រៀងប៉ារីសយកទៅកសាងអាមេរិកកាំងមិនអាចដាក់កលកម្មខ្មែរបានទេបាទខ្ញុំចង់និយាយថាបាត់ទៅរឿងតាំងនិយាយទេបើយើងដាំបាយហូបតិចខ្លោចទៅដាំបាយហូបតិចឆ្កែស៊ីអស់ទៅថាដាំសិនអត់ព្រមដាំទេនៅតែថាតិចខ្លោចអស់ទៅតិចឆ្កែស៊ីអស់ទៅអញ្ចឹងមិនអាចធ្វើឲ្យទាំងអស់ឈរទៅមើលទេចាំមើលកាត់អីណោះឥឡូវគិតពេកទាំងចឹងមើលបានដាំមកបើដាំមកបើខ្លោចហើយយើងដាំទៀតទៅមិនចឹងបើចាំបើអត់ព្រមដាំផងចេះដាំឯបាយពោះអត់ទី1ទី2ហេតុអីដឹងថាកោះត្រល់ជារបស់យើងខ្ញុំប្រាប់រឿងមួយទៀតអូឥឡូវមុននឹងចូលដល់សំណួរចម្លើយខ្ញុំសូមបញ្ជាក់ថែម3កន្លឹះ2កន្លឹះទៀតអចប់ទី1ខ្ញុំអោបកិច្ចព្រមព្រៀងប៉ារីសព្រោះតែកតញ្ញូដឹងគុណអ្នកទាំងអស់គ្នាដឹងគុណដែលអ្នកទាំងអស់គ្នាបានចូលរួមបង្កើតទី2កតាវេទីកាន់តែយកកិច្ចព្រមព្រៀងប៉ារីសនេះកាន់តែនិយាយវាកាត់រដ្ឋធម្មនុញ្ញកាន់តែនិយាយវាកាន់តែអីគេបង្កើតមិត្តធ្វើឲ្យយើងរស់មិនបានទី4ពេលដែលយកកិច្ចព្រមព្រៀងប៉ារីសអនុវត្តនោះខ្មែរនឹងជាប់ខ្មែរក្រមខ្មែរកណ្ដាលខ្មែរលើខ្មែរនឹងជាប់ទឹកដីឡើងវិញនេះឯកសារនេះណាជាប់គ្នាឡើងវិញឥឡូវចង់ឃើញខ្មែរជាប់គ្នាឡើងវិញទេឯកសារនេះគេបានសរសេរទុកហើយស្អាតហើយឯកសារនឹងចែកជូនបងប្អូនទាំងអស់គ្នាទេណាលោកឪពុកអ្នកម្ដាយទេណានេះឯកសារដែលសរសេរកិច្ចព្រមព្រៀងចក្រភពអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យនិងឯកភាពជាតិកម្ពុជាខ្ញុំនិយាយញាប់ណាប៉ុន្តែខ្ញុំបញ្យល់អស់2505ថ្ងៃហើយខ្ញុំទៅនិយាយរហូតដល់7000ថ្ងៃ9ដំណាក់ឆ្នាំបានខ្ញុំនិយាយចប់មកនិយាយចប់ហ្នឹងចប់ទៅមិនបាទ
មកនិយាយបាទចប់ដែរបាទមកនិយាយចប់ចប់ដែរអញ្ចឹងខ្ញុំឆ្លើយអ្នកម្ដាយសិនបាទបើ7000ថ្ងៃរួមមកដល់ពេលហ្នឹងតើស្រុកខ្មែរទៅជាយ៉ាងណាទៅហើយម៉ែបែខ្ញុំឆ្លើយចំនួនអ្នកម្ដាយហើយចម្លើយឆ្លើយថាព្រះពុទ្ធសាសនារហូតដល់ពេលនេះមានអាយុប្រហែលហើយ2568ឆ្នាំហើយតើព្រះពុទ្ធសាសនាដែលសល់2568ឆ្នាំកើតចេញពីអីកើតចេញពីការធ្វើសង្គ្រាមឬក៏កើតចេញពីការអប់រំសល់សមាធិនិងបញ្ញាព្រះពុទ្ធសាសនានេះបើគ្មានការអប់រំទេសល់ដែរពីជំនាន់មួយទៅជំនាន់មួយអប់រំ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 តជំនាន់រហូតដល់ឥឡូវចឹងហើយបានជាសល់ព្រះពុទ្ធសាសនាកើតពីការអប់រំចាស់ភាសាខ្មែរ10000ឆ្នាំបើធ្វើសង្គ្រាមហើយនឹងនិយាយតគ្នាពេលម៉ែបកាកូនមិនម៉ែនិយាយកូនអើយគេទៅពេលកូនក៏ពេលភាសាខ្មែរមិនចឹងនៅក្នុងពោះកូនឯងក៏ខ្ចាញ់ខាងពេកឯងទូណាឯណាស្ងៀមតិចមើលពេលនេះនិយាយភាសាអីអាគ្នាមិនទាន់កើតផងអប់រំគ្នាអស់ខ្មែរដល់ពេលគ្នាកើតមកអានេះនិយាយណាកូនឈិតច្បងណាកូនឃើញទីណាអប់រំគ្នាម៉ែឯងចាស់ចូលសាលានិយាយភាសាខ្មែរទេមែនទេអញ្ចឹងភាសាខ្មែរនៅសល់ជាង10000ឆ្នាំអត់ទៅភាសាខ្មែរមានអាយុជាង10000ឆ្នាំតោះតែអីអប់រំអប់រំឯកសារនេះ7000ថ្ងៃនោះគាត់ពីការចាប់ដើមរបស់ខ្ញុំទីអ្នកបដាយគេជ្រៀនពីយើង400ឆ្នាំនេះគេជ្រៀនពីយើង400ឆ្នាំគេកាត់ទៅមកកណាត់ម្ដងមកកណាត់ម្ដងមកកណាត់ម្ដងសួរថា400ឆ្នាំគេចេះហត់ទេ400ឆ្នាំណាមិនមែន50ឆ្នាំទេគេបន្តចំនួនឆ្លៀនពីយើងរហូតតែមួយនេះគឺឲ្យគេគឺធ្វើឲ្យគេកាត់ផ្ដាច់អ្នកឯងពៀនអញលេងបាទពៀបៀបថាCOVID-19មិនកើតឲ្យចូលមកព្រាមគេទៅវាយលុកយើងយើងប្រះស្បាយយើងឈឺយើងស្លាប់ចាក់បាក់សាំងផាច់ទៅតែCOVID ដែរចូលមកអញឲ្យចូលមកសរីអញមានអង្គពីគាត់ការពារឯងហើយឯងចូលមកសម្រាប់អញអាចបានខ្មែរគេឆ្លៀនពៀនរហូតតាំងពីមានឯកសារនេះនរណាឆ្លៀនពៀនអត់បានបាទមិនមែនបើយល់7000ថ្ងៃទេ70000ថ្ងៃទៀតក៏នៅតែពុនយល់ឡើយពីព្រោះវាជាឯកសារការពារទឹកដីបានជារៀងរហអូហើយចង់ការពារតាមជំនាន់ខ្ញុំទេអើយគួរយើងតំមតែកិច្ចពងពៀងប៉ារីកំឡុងនឹងគួរឯងងាប់បាត់ហើយនឹងប៉ុន្តែងាប់ហើយទឹកដីយើងទុកឲ្យណាគេប្រើទុកឲ្យខ្មែរទៀតដូច្នេះយើងកុំអស់សង្ឃឹមឲ្យខ្មែរជំនាន់ក្រោយថាអូអានោះជាការពារទឹកដីអញ្ចឹងហ៎អូអានេះមានហត្ថលេខារបស់អង្គការសហគមន៍ជាតិផងនោះហេបកឧទាហរណ៍មានមន្ត្រីរដ្ឋាភិបាលនៅខ្មែរនេះទេបើមានឆ្លាក់ផងមន្ត្រីនេះតែថ្ងៃប្រអង្គសៃអនុនេះលោកដិតមន្តីប្រធានតឡាការកពូលលោកខោដំងឯអបញ្ញុរអត្រីលោកហ៊ុនសែននេះនេះលោកហ៊ុនសែនមើលផងខ្ញុំមិនមែនយកឯកសារយួនទៅសេឬក៏បារាំងទៅសេសៀមទៅសេមកណាលោកហ៊ុនសែនចុះហត្ថលេខាទៀតនេះលោកអៀងម៉ាលីទេសរដ្ឋអត្រីក្រសួងសុខាភិបាលលោកអឹមជុនលឹមអូមេក្រុមប្រឹក្សាធម្មនុញ្ញណាទៀតលោកខៀវសំផនមេផ្នែកក្រហមបងរ៉ាន់រត់ព្រោះមេរបស់ហ៊ុនសែនលោកសឹងសែនមេធាប់របស់លោកហ៊ុនសែនលោកសឹងតានកោចៅទួតរបស់លោកកាសឹងអុយមេចលនារណសេរបស់លោកកាសឹងតានហ៎លោកសឹងសែនមេធាប់របស់ខ្មែរក្រហមលោកគៀបាញ់ណែលោកគៀបាញ់អបញ្ញុអត់ដៃចឹងឯកសារនេះមានឯកសារលេងណាជាឯកសារដែលចុះហត្ថលេខាសុទ្ធតែជាមនុស្សកំពូលនៅក្នុងស្រុកខ្មែរណាក្រដាស់30000ក្រដាស់30000ហ៎បាទកៃឡូមានមន្ត្រីនៅនោះប្រាប់ឲ្យហើយបាទកៃឡូថាវិខ្ញុំនឹងមកចេះនិយាយបកបកោខុសរឿងហើយយកវត្តប្រើផងនេះក្រាស់30000នេះ
នេះគេថា30000ក្រដាស់គេពងវាប៉ារីណាដល់30000ហ្នឹងគេប៉ះពុំមកចាយ2021នេះមានលោកហ៊ុនសែនផងតែនោះដល់ហ្នឹងនេះមានព្រះអង្គតែនោះហើយគេសរសេរទៀតនេះគេសរសេរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលុយនោះលុយគេព្រមព្រៀងប៉ារីតែចាយបានឆ្នាំ2021ខ្ញុំប្រឹងគេដាក់ក្នុងប៉ាទៀតហ៊ុនសែនបោះឃើញហ្នឹងលុយបោះឡើងហើយលុយបោះ2021ខ្ញុំចាយឡើងស្គាល់មិនឲ្យមើលតិចទៅកំយោហ៎តែចឹងនិយាយទុកទុកបង្ហាញចឹងណាដាក់នេះនេះនេះកញ្ញាគេដាក់គោម30ឆ្នាំទៅក្រុមរដ្ឋមេកុំវិ2021គេបោះ2021ជូនឲ្យគាត់អានជូនបានមើលតិចទេប្រាប់កន្លែងមើលទៅអត់អីអត់អីអត់អីឲ្យតែបានហែថាឲ្យគាត់មើលតាមចិត្តទៅចុះមើលខ្ញុំអត់ចាយដែរគឺវានៅក្នុងនេះទៀតតែមានគាត់ទៅវាអត់ទៅមានវាថាចាញ់តែយើងទៅដូរទៅដូរនេះទៀត